Bạn chừng này số bằng vốn xuân xóa cung xa chỉ mấy chừng phụ cam mà cam chỉ riêng sang lấy bỏ dưỡng chừng này ní cứ dân sắc xa grammar bỏ chừng chỉ bẩn to để tiết tuông chỉ muốn nâng part of speech nó không bị sang lấy ok hai part of speech bỏ dưỡng cứ dân sắc xa từ là adjectives của nền niệm nó bằng vốn tại lấy dân ở tiêu hoa chỉ bị dục thêm đòn mình dân ở tiêu hoa chỉ clear lấy tiêu hoa chỉ bị dục Cambodian people live in peace and democracy. Cambodian people live in peace and democracy. ប្រជាជនកម្ពុជារស់នៅក្នុងសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យណាយើងឧទាហរណ៍អញ្ចឹង Cambodian people អញ្ចឹងពាក្យដែលខ្ញុំសរសេរអក្សរនេះដិតខ្មៅនេះគឺមានន័យថាជា proper adjective Cambodian people ប្រជាជនកម្ពុជា live រស់នៅ in peace ក្នុងសន្តិភាព and democracy និងលទ្ធិប្រជាធិបតេយ្យអញ្ចឹងពាក្យ Cambodian ហ្នឹងគឺវាបញ្ជាក់ន័យឲ្យ people Cambodian people អញ្ចឹង Cambodian នេះវាជា proper adjective ណាបងប្អូន 30 Chinese men were arrested in Phnom Penh 30 Chinese men were arrested in Phnom Penh ជនជាតិចិនចំនួន30នាក់បរិសុទ្ធជនជាតិចិនចំនួន30នាក់ត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងភ្នំពេញអញ្ចឹងពី Chinese ជា demonstrative adjective ជាគុណនាមជា proper adjective វាបញ្ជាក់ន័យទៅឲ្យពី min Chinese min មានន័យថាបរិសុទ្ធជនជាតិចិនហើយពាក្យ 30 នេះគឺទាក់ទងមួយចំនួនណា30 Chinese men បរិសុទ្ធជនជាតិចិនចំនួន30នាក់ were arrested in Phnom Penh ត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងភ្នំពេញ were arrested in Phnom Penh ត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងភ្នំពេញអញ្ចឹងពេល arrest ចាប់ខ្លួន arrested ត្រូវបានចាប់ខ្លួន in Phnom Penh នៅក្នុងទីក្រុងភ្នំពេញ Number 4 she is a French dancer she is a French dancer នាងគឺជាអ្នករាំជនជាតិបារាំងអញ្ចឹងពាក្យ French ជា proper adjective ជា proper adjective វាបញ្ជាក់ន័យទៅឲ្យពាក្យ dancer French dancer អ្នករាំជនជាតិបារាំង she is a French dancer នាងគឺជាអ្នករាំជនជាតិបារាំងគឺតើឥឡូវយើងជួយដល់ conversation យើងជួយដល់ការសន្ទនាឥឡូវ A គេថាម៉េច What food do you like What food do you like តើអាហារប្រភេទណាដែលអ្នកចូលចិត្តអាហារអ្វីដែលអ្នកចូលចិត្ត What food do you like តើអាហារអ្វីដែលអ្នកចូលចិត្ត B គេថាម៉េច I like Khmer food and Mexican food and you I like Khmer food ខ្ញុំចូលចិត្តអាហារខ្មែរនិងអាហារមិចស៊ីកូអូខេអញ្ចឹងពាក្យខ្មែរនឹងគឺជា proper adjective វាបញ្ជាក់ឲ្យជនជាតិខ្មែរណាខ្មែរ food គឺអាហារខ្មែរអាហារជនជាតិខ្មែរ I like Khmer food ខ្ញុំចូលចិត្តអាហារខ្មែរ and Mexican food និងអាហារមិចស៊ីកូអញ្ចឹងពាក្យ food នេះគឺអាហារហើយពាក្យ Mexican ហ្នឹងគឺជនជាតិមិចស៊ីកូ and you ចុះអ្នកវិញ A គេថាម៉េច I like French food and Chinese food I like French food and Chinese food ខ្ញុំចូលចិត្តអាហារបារាំងនិងអាហារចិន I like French food អញ្ចឹងពាក្យ French មានន័យថាបារាំងអញ្ចឹងខ្ញុំចូលចិត្តអាហារបារាំងនិងអាហារចិន Chinese food អាហារចិន What is your nationality What is your nationality តើសញ្ជាតិរបស់អ្នកជាអ្វីអញ្ចឹងមាន nationality នេះសញ្ជាតិ What is your nationality តើសញ្ជាតិរបស់អ្នកជាអីមានន័យថាតើអ្នកមានសញ្ជាតិអ្វី A គេថាម៉េច I am Cambodian ខ្ញុំគឺជាជនជាតិកម្ពុជា What about you What about you ចុះអ្នកវិញ B ថាម៉េច I was born in Cambodia I was born in Cambodia so I am Cambodian ខ្ញុំបានកើតនៅក្នុងប្រទេសកម្ពុជាដូច្នេះគឺខ្ញុំជាជនជាតិកម្ពុជាអញ្ចឹងពាក្យ born កើត I was born ខ្ញុំបានកើត in Cambodia ក្នុងប្រទេសកម្ពុជា so I am Cambodian ខ្ញុំគឺជាជនជាតិកម្ពុជា I am not Chinese or Vietnamese ខ្ញុំមិនមែនជាជនជាតិចិនឬក៏ជនជាតិវៀតណាមនោះទេអូខេអញ្ចឹងបងប្អូននេះគឺតាក់ទងនឹង adjective របស់យើងដែលយើងហៅថា proper adjective វាកើតចេញអំពីប្រទេសណាប្រទេសវាដែលហើយយើងធ្វើវាទៅជា
គុណនាមគឺគេឲ្យឈ្មោះថា proper adjective វាដាក់នៅខាងមុខនាមដើម្បី indicate ដើម្បីសំដៅលើឬក៏រៀបរាប់ពីនាមស្គមបងប្អូនយល់អូខេ exercise លំហាត់តើឥឡូវយើងជួយដល់លំហាត់ទាក់ទងជាមួយមេរៀនយើង exercises លំហាត់ណាwrite proper adjective ចូលសរសេរគុណនាមអសាធារណៈអញ្ចឹងក៏យើងសរសេរទៅជាគុណនាមអសាធារណៈអញ្ចឹងnumber 1 នេះគឺ Mexico ហ្នឹងគឺប្រទេស Mexico ដល់ពេលបងប្អូនទៅជា proper adjective ទៅជាអីអូខេបងប្អូនសរសេរមកយើងមេរៀនយើងមានណាណោះGreece ហ្នឹងគឺប្រទេសក្រិក Greece ប្រទេសក្រិកអញ្ចឹងដល់ពេលទៅជា proper adjective របស់ប្រទេស Greece ហ្នឹងទៅជាអីគេអូខេ number 3 Russia ប្រទេសរុស្ស៊ីហ្នឹងដល់ពេល adjective proper adjective វា4ទី4 Malaysia ហ្នឹងគឺប្រទេសម៉ាឡេអញ្ចឹងទៅជា proper adjective របស់វាអីគេបងប្អូនសរសេរមក number 5ទី5 Spain ហ្នឹងគឺប្រទេសអេស្ប៉ាញដល់ពេលទៅជា proper adjective របស់វាអី number 6 Germany ហ្នឹងគឺប្រទេសអាល្លឺម៉ង់អូខេអញ្ចឹងបងប្អូនសរសេរអាហ្នឹងទៅជា proper adjective មកអូខេឥឡូវយើងចាប់ផ្ដើមធ្វើអស់គ្នាតោះអញ្ចឹង Mexico ទៅជា Mexican អូខេ Mexican proper adjective របស់វាទៅជា Mexican ជនជាតិ Mexico នៃជនជាតិ Mexico ឬក៏ភាសា Mexico Greece ទៅជា Greek ហ្នឹងគឺជនជាតិ Greek ឬក៏ភាសា Greek Russia ប្រទេសរុស្ស៊ីទៅជា Russian ជនជាតិរុស្ស៊ីណា Russian ជនជាតិរុស្ស៊ីឬក៏ភាសារុស្ស៊ី Malaysia ទៅជា Malaysian ហ្នឹងគឺប្រទេសជនជាតិ Malaysia ឬក៏នៃភាសា Malaysia Spain ទៅជា Spanish ហ្នឹងគឺជនជាតិអេស្ប៉ាញឬក៏ភាសាអេស្ប៉ាញវាមកពី Spain ហ្នឹងប្រទេសអេស្ប៉ាញ Germany ទៅជា German ហ្នឹងគឺប្រទេសអាល្លឺម៉ង់ជនជាតិអាល្លឺម៉ង់ឬក៏ភាសាអាល្លឺម៉ង់អូខេនេះគឺជា proper adjective របស់វាដែលកើតចេញពីប្រទេសណាបងប្អូនយល់កន្លែងហ្នឹងអត់មានអីពិបាកទេអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយនឹងយើងចាំមើលសិក្សាមេរៀនបន្តទាក់ទងជាមួយ adjective របស់យើងនៅវគ្គទី2ណាបងប្អូនអូខេអញ្ចឹងបងប្អូនសូមបងប្អូនកុំភ្លេចជួយចុច subscribe ចុច like share ម្នាក់មួយផងបងប្អូនគិតថាមេរៀននេះមានប្រយោជន៍អូខេអញ្ចឹងជួបគ្នានៅមេរៀនក្រោយបាយបាយ